ើកក្រោយណាឲ្យរៀនចេះស្គាល់កណ្ដាប់កណ្ដាប់20ផងពួកឯងដែរស្គាល់មានឯករាជ្យទេបើអត់ស្គាល់វាមានឯករាជ្យដូចអត់ស្គាល់ម្ល៉ៃអញ្ចឹងបើចង់ស្គាល់ម្ល៉ៃពួកឯងចេះសើចទៅ YouTube ទៅដាក់ពាក្យថាម្ល៉ៃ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 ជាកំពុងនឹងស្រីចិត្តធន់នោះអីបើជាមានមិនចេះស្ដាប់ទេអីហាមិនក៏បផ្លើបផ្លើបងអស់គ្នានឹងនេះមួយថ្ងៃមួយថ្ងៃមានតែក្លឹងឆេះស្អុយឆ្អាបនឹងតោងជាប់ខ្លួនរហូតអើយមិនដឹងជាពេលណាប្រផុតកម្ពីនឹងឯងវៃគ្រាន់តែចង់ល្បីសោះមិនក៏វេទនាម៉េចហើយធ្វើមុខនឹងមានអ្នកណាគេងាប់មែនមិនចាត់ចែងរួយរាល់ហើយអើយក៏បានលុយចង់ធ្វើអីក៏បានដែរខ្ញុំគិតថាលោកស្រីគួរតែចុះធ្វើអំពើល្អដើម្បីតែរបីទៀតទៅបើវាមិនមែនជាអំពើល្អដែលចេញពីចិត្តផងស្អីគេថ្ងៃហ្នឹងឯងបងទីមានឯកូនមកដែរយើងនឹងផុសរូបនេះឥឡូវនេះភ្លាមដើម្បីឲ្យតាន់សភាពការម្យ៉ាងគឺម៉ោងនេះពេលផុសទៅក៏បានឡាច់ខ្លាំងហ្មងភាពយន្តជីវិតរឿងដើម្បីល្បីមានផ្សាយជូនទស្សនានៅថ្ងៃអាទិត្យវេលាម៉ោង8យប់នៅកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film